មន្ត្រីអ៊ុយក្រែនប្រមានថារុស្ស៊ីកំពុងតែរៀបចំតបទាំងអស់ដើម្បីវាយប្រហាររដ្ឋណីគៀវអ៊ុយក្រែនមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនបានធ្វើការប្រមានថារុស្ស៊ីកំពុងតែត្រៀមរៀបចំតបទាំងអស់របស់ខ្លួនដើម្បីធ្វើការវាយប្រហារលើរដ្ឋណីគៀវ ព័ត៌មានចុងក្រោយពេលអគ្គសេនាធិការនៃកងទ័ពអ៊ុយក្រែនបាននិយាយថាកងទ័ពរបស់រុស្ស៊ីបានចាប់ផ្ដើមប្រមូលធនធានសម្រាប់ការវាយប្រហារលើរដ្ឋធីនីដោយរົດក្រោះនិងអង្គភាពថ្មើរជើងរបស់រុស្ស៊ីកំពុងធ្វើដំណើរឈ្មោះទៅកាន់ទីក្រុង আই ភ িন ដើម្បីរៀបចំមូលដ្ឋាន ព័ត៌មានបានបញ្ជាក់ទៀតថាមេបញ្ជាការរុស្ស៊ីកម្ពុងតែប្រកួតប្រកុងកងកម្លាំងរបស់ពួកគេជាមួយនឹងប្រេងអន្តរជាតិដែលដឹកមកពីប្រទេស Belarus តាមរយៈដំបង់ Chernobyl មន្ត្រីអ៊ុយក្រែនបានបញ្ជាក់ទៀតថានៅកន្លែងផ្សេងវិញយោធារុស្ស៊ីកំពុងតែបដោតលើការឡោមព័ទ្ធទីក្រុងជាច្រើននៅភ ieck ខាងកើតដូចជា Kaķiu, Chenihiu និង Sumy ព្រមទាំងទីក្រុង Mykolaiv ស្ថិតនៅភ ieck ខាងត្បូង សពបន្ទះការឈ្លានពានរបស់រុស្ស៊ីមកលើប្រទេសអ៊ុយក្រែនបានឈានចូលដល់ថ្ងៃទី12ហើយកងទ័ពអ៊ុយក្រែនកំពុងតែតស៊ូប្រយុទ្ធយ៉ាងស្វិតស្វាញដើម្បីការការពាររដ្ឋធានីគៀវគណៈប្រតិភូថពបដៃអ៊ុយក្រែនបានអំពាវនាវឲ្យប្រទេសលោកខាងលិចធ្វើការដាក់ទណ្ឌកម្មបន្ថែមទៅលើរុស្ស៊ីព្រោះទនកម្មបច្ចុប្បន្នមិនទាន់គ្រប់គ្រាន់នៅឡើយទេចាប់តាំងពីមានសង្គ្រាមឈ្លានពានលើអ៊ុយក្រែនមកអង្គការសហប្រជាជាតិប្រកាសថា ជនស៊ីវិល7400នាក់ត្រូវបានសម្លាប់ខណៈជនភេរខ្លួនជាង1.5លាននាក់បានភៀសខ្លួនចេញពីការវាយប្រហាររបស់រុស្ស៊ីទៅកាន់ប្រទេសជិតខាងដូចជាប៉ូឡូញរូម៉ានីនិងមលដាវីជាដើមយើងមកមើលប្រធានាធិបតីអ៊ុយក្រែនលោកសេឡេនស្គីថាស្ថានភាពលើរុស្ស៊ីមិនទាន់គ្រប់គ្រាន់និងអំពាវនាវឲ្យដាក់បន្ថែមប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានអំពាវនាវឲ្យប្រទេសលោកខាងលិច ពង្រឹងទនកម្មបន្ទាយមលើប្រទេសរុស្ស៊ីគណៈទនកម្មពេលបច្ចុប្បន្នមានទនគ្រប់គ្រាន់នៅក្នុងការថ្លែងការតាមវីដេអូលោក Zelensky បានរិះគន់មេដឹកនាំប្រទេសខាងលិចដែលមិនបានធ្វើការឆ្លើយតបចំពោះការប្រកាសរបស់ក្រសួងការបរទេសរុស្ស៊ីខ្លួននឹងធ្វើការវិនិច្ឆ័យប្រហាលើប៉រវេនឧស្សាហកម្មយោធារបស់អ៊ុយក្រែនខ្ញុំមិនបានលើសម្បីមេដឹកនាំពិភពលោកម្នាក់ប្រតិបត្តិចំពោះការប្រកាសរបស់ក្រសួងការបរទេសរុស្ស៊ី ភាពអត់កោតក្រែងរបស់ពួកឆ្លៀនពៀនគឺជាសញ្ញាច្បាស់លាស់មួយទៅកាន់ប្រទេសលោកខាងលិចថាទនកម្មដែលដាក់លើរុស៊ីមិនទាន់គ្រប់គ្រាន់ទេនេះជាការថ្លែងរបស់លោក Zelensky ដែលជាអតីតតារាសម្ដែងភាពយន្តនិងជាតារាកំ pl ែងលោកក៏បានអំពាវនាវឲ្យមានការរៀបចំសាលាក្តីដើម្បីកាត់ទោសអ្នកដែលបញ្ជានិងប្រព្រឹត្តអุกក្រិដ្ឋកម្មបែបនេះលោកបានថ្លែងដូចនេះថាសូមគិតពី សុំកត់ពីនិទានធិបរបស់អ្នកឆ្លៀនពៀនដែលពួកគេអាចប្រកាសពីភាពខូចខើដែលបានក្រងຕົកការថ្លែងរបស់លោក Zelensky កើតឡើងក្រោយពេលក្រសួងការបរទេសរុស្ស៊ីបានប្រកាសថាកងទ័ពរបស់ខ្លួនមានបំណងវាយប្រហារលើអាកាសឧស្សាហកម្មយោធាដែលខ្លួននិយាយថាវាគឺជាអាវុធឲ្យក្រសួងរបស់រុស្ស៊ីបានជំរុញឲ្យបក្កលិកនៃអាកាសនោះចាក់ចែង លូសរេនៀងកញ្ញាជួយទីមេត្រីព័រមីនថ្មីថ្មីនេះបានបន្ថែមថារុស្ស៊ីកំពុងតែរៀបចំទាត់ដើម្បីវាប្រហាយករដ្ឋធានីគីវទៀតហើយតើទោះប៉ុរុស្ស៊ីអាចវាយដណ្ដើមយកទីក្រុងគីវរបស់អ៊ុយក្រែនបានទៅទេសូមបងប្អូនតាមដានទឹកអស់គ្នាដើម្បីបានព័រមីនថ្មីថ្មីសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍បន្តទៀត